App របស់ក្រសួងមួយនេះកំពុងរងចាំបងប្អូនក្រោយចប់ទី12និងយុវជនដែលមកពីគ្រួសារក្រីក្រនិងគ្រួសារងាយរងហានិភ័យចំនួន 1.5 លាននាក់ដែលដាក់ស្នើសុំចុះឈ្មោះចូលរៀនជំនាញបច្ចេកទេសដោយឥតបង់ថ្លៃនិងទទួលបានប្រាក់ខែ 280,000 រៀលក្នុងមួយខែរយៈពេល4ខែថែមទៀតក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈបានដាក់ដំណើរការ App Update មុខងារថ្មី TVET 1.5M ដែលជាប្រព័ន្ធ Digital សម្រាប់ការចុះឈ្មោះចូលរៀននៅក្នុងកម្មវិធីបណ្ដុះបណ្ដាលជំនាញវិជ្ជាជីវៈនិងបច្ចេកទេសដល់យុវជនមកពីគ្រួសារក្រីក្រនិងគ្រួសារងាយរងហានិភ័យដែលនៅក្នុងនោះមានវិទ្យាស្ថានមជ្ឈមណ្ឌលបណ្ដុះបណ្ដាលជាច្រើននៅកម្ពុជានិងតាមបណ្ដាខេត្តដែលមានមុខជំនាញរាប់រយមុខដែលយើងអាចធ្វើការចុះឈ្មោះចូលរៀនបានហើយខាងក្រោមនេះគឺជាវីដេអូអំពីរបៀបប្រើប្រាស់ App នេះនិង Download ដើម្បីស្វែងយល់អំពីព័ត៌មានបន្ថែមបាន